ចិត្តចប់ហើយណាញាតិញោមសរសេរតថាតោថាតោប្រកបថដាក់ស្រៈថាថដាក់ស្រៈថាតដាក់ស្រៈឧតោតដាក់ស្រៈឧតោដូច្នេះយើងអានថាថាតោថាតោដកឃ្លាចេរាំងណាចេរាំងប្រកបចដាក់ស្រៈចេចដាក់ស្រៈចេរដាក់ស្រោមរាំងមិនមែនរំទេហើយក៏មិនមែនរុំដែរគឺរាំងដូច្នេះយើងអានថាចេរាំងចេរាំងដកឃ្លាសរសេរតសៈតាំងសៈតាំងដកសរសេរសអានថាសៈសអានថាសៈតដាក់ស្រោមតាំងតដាក់ស្រោមតាំងដូច្នេះយើងអានថាសៈតាំងសៈតាំងដកឃ្លាសរសេរតធម្មោធម្មោណាប្រកបថនឹងមកធម្មថនឹងមកធម្មជើងមកដាក់ស្រោមោជើងមកដាក់ស្រោមោដូច្នេះយើងអានថាធម្មោធម្មោដកឃ្លាសរសេរតធម្មធរិយធម្មធរិយប្រកបថនឹងមកធម្មថនឹងមកធម្មជើងមកមៈជើងមកមៈថអន្តធៈថអន្តធៈរដាក់ស្រៈរារដាក់ស្រៈរាដូច្នេះយើងអានថាធម្មធរិយដកឃ្លាសរសេរតចៈចៈដកឃ្លាសរសេរតបុគ្គលាណាបុគ្គលាប្រកបបដាក់ស្រៈឧនឹងកបុកបដាក់ស្រៈឧនឹងកបុកជើងកកៈជើងកកៈលដាក់ស្រៈលាលដាក់ស្រៈលាដូច្នេះយើងអានថាបុគ្គលាខ្មែរយើងបុគ្គលណាញាតិញោមណាអញ្ចឹងបុគ្គលាដកឃ្លាសរសេរតសង្ឃោសង្ឃោណាប្រកបសនឹងអសាំងសនឹងអសាំងជើងខដាក់ស្រៈខោជើងខដាក់ស្រៈខោដូច្នេះយើងអានថាសង្ឃោមិនមែនសង្ឃទេណាញាតិញោមញាតិញោមអានសង្ឃជាលក្ខណៈខ្មែរអញ្ចឹងបាលីហ្នឹងគឺយើងអានសង្ឃហើយបើយើងអានសង្ឃោគេដឹងថាយើងអត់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 ចេះបាលីអញ្ចឹងណាញោមពីព្រោះយើងអានយើងមានរបៀបខ្មែរយើងសង្ឃអញ្ចឹងទៅឯចំណែកយើងអានបាលីសង្ឃសង្ឃោអញ្ចឹងញាតិញោមរៀនជាមួយអាត្មាសូមរៀនឲ្យបានត្រឹមត្រូវបាទយើងរៀនឲ្យបានត្រឹមត្រូវអានឲ្យបានត្រឹមត្រូវតែកន្លែងខ្លះវារឿងអានហ្នឹងជារឿងមួយពិបាកណាញាតិញោមមិនមែនជារឿងងាយទេបាទប៉ុន្តែយ៉ាងណាយើងព្យាយាមដើម្បីអានឲ្យបានត្រឹមត្រូវចំពោះពាក្យណាដែលយើងច្បាស់ច្បាស់ហើយយើងអានឲ្យត្រូវទៅកុំប្រឡប់ប្រឡប់ឬក៏អានតាមទម្លាប់មានន័យថាកន្លែងណាដែលវាពិបាកនៅក្នុងការអានអាហ្នឹងយើងក៏ទៅតាមនោះប៉ុន្តែកន្លែងខ្លះបើច្បាស់ហើយយើងគឺត្រូវតែអានឲ្យបានត្រឹមត្រូវអញ្ចឹងយើងអានថាសង្ឃោដកឃ្លាហៅតមិនមែនហៅទេណាញាតិញោមញាតិញោមយើងកន្លែងហ្នឹងគាត់សូត្រហៅអញ្ចឹងមិនមែនហៅទេគឺហៅតពីព្រោះអត់មាន no ទេបើមាន no ជាងតដល់ស្រុះអាហ្នឹងបានយើងអានហៅអញ្ចឹងយើងអានថាហៅតហដាក់ស្រៈអោហៅហដាក់ស្រៈអោហៅតដាក់ស្រៈឧតតដាក់ស្រៈឧតដូច្នេះយើងអានថាហៅតហៅតដកឃ្លាសមគោវៈសមគោវៈប្រកបសសៈសសៈមកនឹងក៏មាក់មកនឹងក៏មាក់ជើងកដាក់ស្រៈអោគោជើងកដាក់ស្រៈអោគោវវៈវវៈដូច្នេះយើងអានថាសមគោវៈម្ដងទៀតសមគោវៈចុះបន្ទាត់ឬក៏ដកឃ្លាសរសេរតអត្ថាយៈអត្ថាយៈប្រកបអនិងតអត្តអនិងតអត្តជើងថដាក់ស្រៈថាជើងថដាក់ស្រៈថាយោយៈយោយៈដូច្នេះយើងអានថាអត្ថាយៈអត្ថាយៈដកឃ្លាចៈដកឃ្លាចៈដកឃ្លាសរសេរតហេតាយៈហេតាយៈហេតាយៈណា ប្រកបហដាក់ស្រីហេហដាក់ស្រីហេតដាក់ស្រៈតាតដាក់ស្រៈតាយោយៈយោយៈដូច្នេះយើងអានថាហេតាយៈហេតាយៈដកឃ្លាសរសេរតចាចាដកឃ្លាអមហេណាអមហេអមហេប្រកបអនឹងមកអមអនឹងមកអមអនឹងមនឹងអមជើងហដាក់ស្រៈហេជើងហដាក់ស្រៈហេដូច្នេះយើងអានថាអមហេអមហេដកឃ្លាសរសេរតរក្ខតោណាញាតិញោមយើងកន្លែងខ្លះសូត្រកន្លែងហ្នឹងរក្ខន្តោអញ្ចឹងមិនមែនរក្ខន្តោទេណាគឺរក្ខតោណាឲ្យច្បាស់កន្លែងហ្នឹងគឺរក្ខតោមិនមែនរក្ខន្តោទេគឺរក្ខតោប្រកបរនឹងករក្សរនឹងករក្សជើងខខជើងខខតដាក់ស្រឧតោតដាក់ស្រឧតោដូច្នេះយើងអានថារក្ខតោរក្ខតោអញ្ជើញញាតិញោមផ្ទៀងពីខាងលើមកវិញថាតុចិរាំងសតាំងធម្មោធម្មធរាចៈបកលាសង្ឃោហោតុសមគោវៈអត្ថាយៈចហេតាយៈចអមហេរក្ខតោណាដកឃ្លាសរសេរតណាសល់តែប៉ុណ្្នឹងទៀតទេចប់ហើយណាញាតិញោមណាសល់តែប៉ុណ្្នឹងទេឡើងជើញសរសេរតសត្វធម្មោសត្វធម្មោណាប្រកបសនឹងតសត្វសនឹងតសត្វជើងថនឹងមកធម្មជើងថនឹងមកធម្មណាហើយជើងមកដាក់ស្រោមោជើងមកដាក់ស្រោមោដូច្នេះយើងអានថាសត្វធម្មោសត្វធម្មោដកឃ្លាសរសេរតសាពេពេមានខាងដើមហើយថ្មអត់ប្រកបជូនទេថ្មអានតែពីរត្រួសជូនសាពេពេដកឃ្លាសរសេរតធម្មចារិណោម្ដងទៀតធម្មចារិណោប្រកបថនឹងមកធម្មថនឹងមកធម្មជើងមកមៈជើងមកមៈចរសាចាចរសាចារដស្រីរិរដាក់ស្រៈអ៊ីរិណដាក់ស្រៈអោណូណាណដាក់ស្រៈអោណៅណដាក់ស្រៈអោណៅដូច្នេះយើងអានថាធម្មចារិណោធម្មចារិណោដកឃ្លាឬក៏ចុះបន្ទាត់សរសេរតវុទ្ធឹងវុទ្ធឹងវុទ្ធឹងណាប្រកបវដាក់ស្រៈឧវវនិងដវុទ្ធណាវុទ្ធថឹងណាហើយជើងថរស្រៈមកថឹងជើងថរស្រៈថឹងដូច្នេះយើងអានថាវុទ្ធថឹងវុទ្ធថឹងដកឃ្លាសរសេរតសំបាបនៃយាមៈម្ដងទៀតសំបាបនៃយាមៈណាប្រកបសនឹងមកសំសនឹងមកសំជើងបដាក់ស្រៈបាជើងបដាក់ស្រៈបាបដាក់ស្រៈឧបោបដាក់ស្រៈឧបោណដាក់ស្រៈអេនឹងយកណីណដាក់ស្រៈអេនឹងយកណីយោដាក់ស្រៈអាយាយោដាក់ស្រៈអាយាមកមៈមកមៈដូច្នេះយើងអានថាសំបាបនៃយាមៈម្ដងទៀតសំបាបនៃយាមៈណាចុះបន្តឬក៏សរសេរតក៏បានដែរធម្មារិយបវេតិតេខណ្ឌម្ដងទៀតមួយមួយណាញាតិញោមពាក្យណាដែលលំបាកអាត្មាមួយមួយជូនញោមហើយញោមស្ដាប់សំនៀងឲ្យបានធម្មារិយបវេតិតេណាប្រកបថនឹងមកធម្មថនឹងមកធម្មជើងមកដាក់ស្រៈមេជើងមកដាក់ស្រៈមេយើងអានថាធម្មារដាក់ស្រៈរិ រដាក់ស្រៈអ៊ីរិយោនឹងបយ៉ាប់យោនឹងបយ៉ាប់ជើងបបាក់ជើងបបាក់វដាក់ស្រៈអេវេវដាក់ស្រៈអេវេតដាក់ស្រៈអ៊ីទីតដាក់ស្រៈអ៊ីទីតដាក់ស្រៈអេតេតដាក់ស្រៈអេតេដូច្នេះយើងអានថាធម្មារិយបវេតិតេខណ្ឌណាចប់ប៉ុណ្ណឹងហើយណាញាតិញោមចំពោះបាលីឥឡូវជើញញាតិញោមរៀនអានពីត្រឹមនេះមកវិញជើញផ្ទៀងសត្ហមោសាពេបិធម្មចារិណោវុទ្ធឹងសម្បាពុនៃយាមៈធម្មារិយបវេតិតេខណ្ឌប៉ុណ្ណឹងចប់ហើយចំពោះបាលីឥឡូវអញ្ជើញញាតិញោមឡើងទៅខាងលើវិញមានន័យថាទៅមើលពីខាងដើមដែលយើងបានកត់ហ្នឹងហើយយើងអានមកថាតើមានកន្លែងណាខ្វះខាតអីចឹងទៅញោមផ្ទៀងញោមអាចផ្ទៀងនៅក្នុងសៀវភៅដែលញោមកត់ចឹងទៅហើយអាត្មាអាននៅតាមនេះហើយញោមផ្ទៀងនៅក្នុងសៀវភៅកាឡូញោមភ្លេចតាណាតាណាអីចឹងណាញាតិញោមអញ្ចឹងអាត្មានឹងអានជូនញាតិញោមមកវិញទាំងអស់អញ្ជើញញាតិញោមរៀនរៀនផ្ទៀងមើលហើយណាកាឡូបាត់អក្សរយាទេវតាសន្តិវិហារវាសិណីធោបេករេពោធិករេតហង្តហង្តាធម្មទានេនភវន្តពោជិតាសោថង្ករន្ទេថថវិហារមណ្ឌលេថេរាចមច្ឆានវកាចភិក្ខវោសារាមិកាទានបតីឧបាសកាគាមេចទេសានិកមេចអិសរាសម្បានភូតាសុខេតាភវន្តតេចលាពុជាយេបិចអន្តដសម្ភវាសង្សេតជាតាអថវោបបាតិកានៃយានិកាំងធម្មវរੰបដិច្ចតេសាពេពិទុក្ខសៈករោនតុសង្ខយ៉ាងថាតុចរੰសតាំងធម្មោធម្មធរាចបកលាសង្ឃោហោតុសមគោវៈអត្ថាយៈចហិតាយៈចអមហេរកតុសត្ហមោសត្ហមោសាពេបិធម្មចារិណោវុទ្ធឹងសម្បាពុនៃយមធម្មារិយបវេតិតេហ្នឹងគឺប៉ុណ្ណឹងណាញាតិញោមចំពោះបាលីហើយយើងសូត្រមកណាញាតិញោមយាទេវតាសន្តិវិហារវាសនេធោបេករេពោធិករេតហង្តហង្តាធម្មទានេនភវន្តពោជិតាសោថង្ករន្ទេថវិហារមណ្ឌលេថេរាចមច្ឆានវកាចភិក្ខវោសារាមិកាទានវតីឧបាសកាគាមេចទេសានិកមេចអិសរាសម្បានភូតាសុខេតាភវន្តតេចលាពុជាយេបច្ចអន្តសម្ភវាសង្សេតជាតាអថវោបបាតិកានៃយានិកាំងធម្មវរੰបដិច្ចតេសាពេបេតោខាសករន្តសង្ខយ៉ាងថាតុចេរੰសតាំងធម្មោធម្មតរិចបកលាសង្ឃោហោតុសមគោវៈអត្ថាយចហេតាយចអមហេរខតោសត្ធមោសាពេបេធម្មចារិណោវត្ថੰសម្បាពុនៃយមធម្មារិយបវេតិតេប៉ុណ្ណឹងណាញាតិញោមចំពោះបាលី